បាទអញ្ញា ជម្រាបសួរពុកម៉ែបងប្អូនបាទជម្រាបសួរបាទជម្រាបសួរបាទបងប្អូនទីចិត្តទីឆ្ងាយបាទបងប្អូននៅក្នុងបណ្ដាញសង្គមទាំងអស់គ្នាបាទថ្ងៃនេះក៏មកពីបង្រៀនថ្ងៃពហុបាទថ្ងៃពហុថ្ងៃទី30បាទខែឧសភាឆ្នាំ2024បាទចេញមកពីបង្រៀនទៅក៏វាអត់មានមហូបក៏ចេះបបួលមិត្តភ័ក្តិថាតោះយើងនាំគ្នាទៅរកបងត្រីដឹងយើងបាទព្រោះយើងវាខានទៅបងយូរដែរបានមកទឹកដល់ខានទៅបងបាទថ្ងៃមុងទៅអូសមុងក៏បានត្រីចង្វាបានហូបបាន2ពេលក៏អស់ហើយបងប្អូនបាទហើយកាលនេះក៏ថាអបសក់ពេកមានអីហូបក៏នាំគ្នាទៅរកបងទៅយើងបាទមិនទៅបងឯណាឆ្ងាយទេបងប្អូនអើយបងអូតផ្លូវនេះឯងបាទចិត្តតែភូមិយើងនេះឯងបានដើម្បីយកត្រីមកធ្វើម្ហូបបាទព្រោះនេះម៉ោង9ម៉ោង10ហើយបងប្អូនបាទត្រូវការម្ហូបហូបបាយបាទដើម្បីយកទៅធ្វើម្ហូបបាទមិនសបាទឥឡូវយើងក៏មកដល់ទីតាំងហើយបងប្អូនបាទនេះយើងដាក់សាក់មើលមកស្នាញ់ដំបងបាទមកស្នាញ់ដំបងនេះក៏វាថាត្រីវាមិនទាន់ផ្អល់ក៏បងប្អូនវាត្រូវស្នំក្រេះក្រាលកាសក្រែលអែនបងប្អូនអើយបាទត្រី3ហ៊ុនត្រូវស្នំក្រិនបាទថាជាមកសន្លោះហើយមកស្នាញ់នេះបងប្អូនបាទដាក់ទៅក៏ត្រីវាកន្ត្រាក់វាកន្ត្រងឈុរបាទឧស្សាហ៍វាដំបូងយើងមិនបានបងវាបងប្អូនវាអត់ទាន់ផ្អល់ត្រីនេះយើងឆ្លៀតបងយូរមកស្នាញ់មិនត្រូវបើយើងបងញឹកញាប់អត់ត្រូវទេតែយើងដេញបាទបើបងដេញមិនត្រូវបាទហើយទីតាំងនេះក៏វាមិនឆ្ងាយដែរបងប្អូនបាទទីតាំងខ្ញុំផ្លុបបងបាទប៉ុន្តែវាមិនសូវត្រូវដល់ទីតាំងមកកន្លែងទៀតទេកន្លែងទៀតរឿងឆ្ងាយជាងនេះបន្តិចប៉ុន្តែត្រូវបងប្អូនហើយវាមិនសូវមានសម្រាមទេស្លឹកឈើក៏វាមិនសូវមានហើយក៏យើងស្រាវជ្រួលបាទហើយម៉ូតត្រីលេងត្រីសត្រីចង្វាពោតបាទម្ដុំនេះគឺត្រូវតែភាគច្រើនគឺត្រីសណែឯងហើយនឹងត្រីកញ្ចុះបាទយើងប្រញាប់ដោះញាប់ជើងយ៉ាងញាប់ដៃបងប្អូនបាទមិនទាន់ដាក់មកស្នាញ់ពីស្នាញ់ទៀតព្រោះយើងប្រញាប់ទៅវិញអត់នៅបងយូរទេបាទបងប្អូនបាទព្រោះអ្នកផ្ទះនៅចាំយកត្រីធ្វើម្ហូបឡៃកូនមកពីរៀនមកពីអីនេះបងប្អូនបាទមកពីរៀនទៅយើងធ្វើម្ហូបហើយថ្ងៃនេះរៀនប៉ះតែ2ម៉ោងទេបងប្អូនដោយសារដល់យើងព្រៀនប៉ះ2ម៉ោងក៏យើងមានទៀតពេលទៅនេះមកនាំខ្ញុំបងបាទហើយថ្ងៃពហុបាទអានេះយើងបានមកដល់ទីតាំងហើយនេះបងប្អូនចូលស្នាញ់ទី2ហើយបងប្អូនបាទនេះលោកគ្រូបរិយខាងបណ្រោបាទគាត់ក៏ទំនេរដែរបាទនេះហើយយើងឡើងមកហើយយើងដើម្បីយកមកដោះបាទគាត់ត្រូវមកស្នាញ់នេះក្រេះក្រែលដែរនេះបាទមកបងបានកែបមួយកែបត្រង់អត់កែបត្រង់អត់ទីមិនបេះហើយតែលក់មិញបេះទីជងកែបនេះមកត្រូវនេះកែបចូលកែបមួយទេកំពីងពួយបាទយើងមកបងក៏ឃើញវាលក់ល្អពេកកំពីងពួយល្អពេកក៏បេះកំពីងពួយផងបងប្អូនដើម្បីយកទៅធ្វើជាលក់បាទហើយយើងសម្រាប់យើងបុកជ្រក់ទឹកគ្រឿងអីលក់បាទកំពីងពួយគឺឆ្ងាញ់ណាស់បាទកំពីងពួយទឹកបាទហើយមិនត្រឹមតែឆ្ងាញ់ទេត្រូវថ្នាំបាទថ្នាំណាកើតជំងឺថ្លើមជំងឺអីបងប្អូនបាទធ្លាក់ថ្លើមនេះឬជេបងប្អូនមានជាតិពុលបងប្អូនយកទឹកដូងបាទយើងយកកំពីងពួយយើងបុកវាហើយយកទឹកដូងមកត្រង់បាទប៉ុន្តែយើងលាយជាមួយនឹងដើមទទឹមមួយមុខទៀតបាទត្រួយទទឹមយើងដាក់ផ្សំជាមួយនឹងកំពីងពួយមកយើងបុកបាទដើម្បីដាក់ត្រង់ជាមួយទឹកដូងហើយយើងហូបបាទមួយថ្ងៃ2ដង3ដងទៅជាឲ្យបងប្អូនអ្នកគាត់ជំងឺថ្លើមបាទប៉ុន្តែនេះយើងយកមកធ្វើជាលក់ទេបងប្អូនបាទមិនបានយកធ្វើជាថ្នាំទេបាទយើងជ្រលក់ជាមួយនឹងបុកគ្រឿងបាទឆ្ងាញ់ណាស់ទឹកគ្រឿងទៅអីបាទឆ្ងាញ់បាទស្នាញ់នេះក៏វាមិនសូវត្រូវច្រើនទេបងប្អូនបាទម្ដុំនេះបាទត្រូវហើយបានខ្លះវាមិនសូវច្រើនត្រូវដែរតែអត់សូវច្រើនទៅបនយើងរំខាលលេខបាទនេះធីមយើងខាងបណ្រោបាទបងប្អូនស្នាញ់ពីហ៊ុនកន្លះបាទស្នាញ់គាត់ដាក់ត្រូវបាទព្រោះជើងវាធ្ងន់ល្អវាស្រាវទៅវាអត់សូវបើងជើងបាទជើងវាធ្ងន់បាទហើយគាត់បានមុតកញ្ចោះមួយហើយនេះត្រូវមុតកញ្ចោះបាទខ្លាំងទេចកដៃចកជើងហើយនេះមុតត្រីកញ្ចោះមួយបាទគាត់ទៅស្រាវវាស្បេតបងប្អូនរីតវាក៏ហ្វាប់មុតដៃបណ្ដោយបងបាទចកហើយនេះបានទីទៅហើយប៉ិនកន្ទ្រប់ឲ្យតែប្រកែកន្ទ្រប់ត្រូវទីឡើយកញ្ចោះបងប្អូន
và dương bong sân anh như bong ôn dương cùng bà hết bong ôn dương đọt thnom họ dương sao việt thnom và rồi tại cái cho hơi vichern bong ôn hơi mông việc bay chẳng ngang việc bơi chẳng ngang nhớ và đã thằng nào có mút thấy mút mình thông đa tới chỗ bong ôn là mút tại cái chỗ thế và vì chỗ mình tên nó xưng là trong dung và thay dung bên nó và thay điện làm để tránh dung và tại cái chỗ và mút chỗ ra tại cái chỗ này và họ thích nề rồi nè dư trâu ta một thằng này chụp chữ không chụp chữ bông xây đây là bông xây như lôi mùi cái đấy lôi bông xây rồi đi nó mùi bà khơi trai livia ls tôi cho em bóng phố bà dương phơ ban bóng phố nữa giờ tôi chiên giờ bị ngay như xuôi ngay mùi mặt tầng trắng ngô ban tầng trắng bà bị viên chết calorie cho nên dương hộp ban tầng trắng bóng phố protein bà nhà trai tế dương hộp ban rồi ngay bà đội sạch dương hộp sau bàn đi bà hộp trơn cái lăng chết axit chết ơi này bà trừ đại trị trường bà rồi vậy này hơi phía trên của cha cất miên chỉ đã xịt lơ chiêm ấy cho nên dương hộp tật trái sau ấy thì bạn hộp phải có sưu luôn để lụa sưu là bạn hay sợ có việc gì là để chỉ một bong gì đó chỉ hạt pran vậy bong bồn bạn lần sạch đom đay sạch đom phốt trường mà rừng hơi này bạn cảเป็น môn đang scom đây prang dập máy bạn lần sạch lần chiêm rừng đề và đồ dương hạt cala cho em bong bồn đừng lướt anh tụi nó thuần đây sân anh kilo 5 chương 5 kilo bà chương chia thằng buôn đầm phơi sân anh có đôi hạt thạch đông dương bao dương này ở rừng này bàนี่บกรูบอะไรพอนี่ใส่สมาใส่เรื่องกระห้าเนี่ยเปรย์กระห้าแบบเรื่องกโลได้นะกรูบอะไรบ้านบ้านสนันเปิดโจลดอกเฮยดอกตีนบ้านสนันยิ่งเจริญมันเต้นนะมาบองนี่ยมบองได้เนี่ยเกิดเตะกับบังเตาเจริญสนันกระทมอาจจะคนก็เจอเงินสนันยมเรียงโตเฮ้ยสระเลยบ้านสระเฮ้ยสระตัวเวียบเจออ๋อสนันก็ได้ตัวบ้านไตรรูมันจังดิบ้านรูเฮ้ยรูมันจังโดนบอลเลยจับไปเลยตีดบ้านสนันก็เตานะก็ติงเราขังแค่ตะแกวบอกโอนบ้านเหนื่อยกี่ติงเอาทางตะแกวบ้านน่าเตากาบาดเตะตรงสนันบาดมีเชิงสระเชิงทวนบอกโอนบาดบอยอยังโยเชิงทวนโตบาดเชิงทวนสำหรับยังบองสระเจสรูลบาดบอยยังรับยังจำเหาะจำเอ้ยกุมโยเชิงทวนบอกโอนเอ้ยทวนน่ะรำมองไตรเหาะนกเกียงได้เกียงเชิงบอยสำหรับยังบองสระบองไตรได้สละได้เอ้ยนะว่าไตรโฉลไตรเอ้ยนี่อยู่เชิงทวนโตเชิง5 กิโลลัง5 กิโลละ6 กิโลบาดอันนี้ยังบองบานไตรเจริญเวียเชิงเวียทวนบาดแต่โจให้งี้รุ่ยเตะบอกโอนบาดโจให้โจถนอเลยบาดบองโอนจำไตรพ่อไตรเหาะไอ้บองโอนจั่วตะนันจึงทวนเกิดเต้บองโอนรำแต่เวียเหาะมาน้องบองเล่นเบะไปโดยเวียแก้งได้เฮ้ยบองโอนบอกยังจำเหาะจำวัดนี่ยังจั่วตะนันจึงตรม4 กิโลก็ละเฮ้ยอันนู้ยังชี้บานชายเฮ้ยเวียเศร้าแก้งได้บองโอนบาดตัวทนายเวิร์ลบาดเจ็บคนมันเต้บอกกลาอย่างเวิร์ลไปจับเปียเราตึกลื่นเปียอดเตี้ยตึกโดยสนายยึกบาดสนายยึกกลาเปียโต้ยังเจี๊ยโต้เปียเตี้ยตึกเปียเลี้ยอยู่เลยฉันยังเตาการเชิงตัวท้วนดำใบเปียเลี้ยลื่นบาดเลี้ยลื่นนู้ยังบองตัวเปียตันไตรบาดชวนกาทนายยึกบองโจไตรรอไตรโตได้นะบองโอนบาดเฮ้ยทนายยึกโจไตรโตนี่อันนี้งี้ละให้งี้รุ่ยเต้ตัวสัตว์เวชเจริญเวกระบาดtại vì cả bà này vừa từ cầm rê hở tố là hay gió này vừa luôn tích mà phía trên tay đó cho này những đừng tự nâu và họ cho nên chúng tôi sẽ là những ruồi tế tay cho tay ro tay ơi nữa đã chụp đây vàเรายังด่ามาสลายที่ได้บางปูนvàยังจิตตุกที่ให้จิตลันตุกที่ให้บางปูนvàให้มันอมนี่ก็มันลบเตียนไตรโจจันว่ามันลบเจไอ้บางปูนี่เฮ้ยครูบริดามาสลายนี่โจอะไรมันลบมาดอกลังดอกเราเรียกมุกเนาะมาสลายนี่
cho បាទពេលខ្លះថាចង់បងឲ្យត្រូវច្រើនដល់ពេលត្រូវច្រើនក៏ពិបាកដោះដែរពេលខ្លះបងមិនត្រូវក៏វាពិបាកដែរដូច្នេះយើងត្រូវយកមកមុំទៅបាទ 3 ហ៊ុន ព្រោះយើងអ្នកបងយើងមិនរុញរាទេអារឿងដោះត្រីបាទរឿងដោះត្រីដោះសន្រាំហ្នឹងកុំខ្ជិលបាទ ក្រុម តែខ្ជិលហែកស្នាញ់កតិច ពេលវាទៅក្រម បាទដោះផងដោះសន្រាំផងជុះសន្រាំផងបងប្អូនបាទ bà rừng អូមិនងាយទេបងប្អូនត្រឹមបានត្រីទៅហូបបងប្អូនអើយអាណាកញ្ចុះមុតអាណាត្រីកន្ត្រង់ព្រៃមុតបាទអាណាស្នាញ់វាជិបឈើលហែកបាទហើយបងស្នាញ់ញឹកតើយើងខ្ជិលជិបឈើខ្ជិលចោលដោះបងប្អូនអើយលហែកហើយពិបាកជួសណាស់ត្រីស្នាញ់ញឹកនេះបងប្អូនបើស្នាញ់វល់យើងជួសស្រួលបាទបើស្នាញ់ញឹកអូយតើហើយខ្ញុំក៏បួចហើយបងប្អូនមិនដឹងជួសកន្លែងណាទេក៏បួចហើយបាទប៉ុន្តែបើគេខាងគេជំនាញគេមិនអីគេជួសបានស្អាតបងបានល្អបែបល្អបើខ្ញុំមិនសូវចេះជួសទេស្នាញ់ញឹកតើហើយគឺដឹងតែក្បួចបាទស្នាញ់ញឹកខ្លះបើគេចេះថែទាំបងបាន 4-5 ឆ្នាំបាទគេបងល្អហើយគេចេះជួសចេះអីបាទលាងស្ប៊ូលាងអីគេហាលហើយដាក់ក្នុងធុងប៉ុន្តែខ្ញុំបងបានតែ3ឆ្នាំទេឥឡូវចង់ចូលហើយអាបណ្ណាញ់មួយនេះបាទចង់ចូលហើយដោយសារតែវា3ឆ្នាំហើយយើងបងមិនសូវបានថែបាទយើងហាលថ្ងៃយូរពេកដល់សួរចាស់ថាអីអត់ឲ្យហាលថ្ងៃយូរទេហាលថ្ងៃយូរវាផុយដល់ពេលខ្ញុំមើលទៅវាផុយមែនណាបាទថ្មីថ្មីប៉ុន្តែផុយដោយសារយើងហាលទុកយូរពេកបាទសកម្មភាពបងត្រីរបស់យើងខ្ញុំក៏ត្រូវបានបញ្ចប់ហើយបងប្អូនបើមានពាក្យលឺលុះឬកាយការណាមសំរុំសូមអធិស្ឋានអភ័យទោសផងបាទ